កូនកូនទាំងអស់គ្នាយើងអ្នកឆ្នាំទី3ណាខ្លះឆ្នាំទី3ឆ្នាំហ្នឹងគឺអេឆ្នាំទី3អាឆ្នាំទី2ទី2 1 2អសុករា OK នៅឆ្នាំទី1អញ្ចឹងកូនកូនទាំងអស់គ្នាដឹងហើយថាយើងចូលមហាវិទ្យាល័យសម្រាប់ឆ្នាំថ្មីដែលអ្នកចូលអញ្ចឹងម៉ាក់សង្ឃឹមថាកូនត្រៀមខ្លួនត្រៀមត្រៀមខ្លួននឹងចូលមហាវិទ្យាល័យកូនទៅត្រៀមធ្វើម៉េចខ្លះថ្ងៃមុនយើងបានប្រជុំគ្នាភាសាហើយថ្ងៃនេះអ្វីដែលម៉ាក់ផ្ដាំកូនទាំងអស់គ្នាដែលទៅរៀននៅមហាវិទ្យាល័យក៏ដោយទៅកន្លែងណាក៏ដោយកូនទាំងអស់គ្នាម៉ាក់សួរសិនចង់ហត់ទេចង់ហត់ចិត្តទេអាបើអត់ចង់ហត់ចិត្តកូនត្រូវរស់ជាខ្លួនឯងកូនដឹងទេការដែលរស់នៅមិនមែនជាខ្លួនឯងនេះគឺពិបាកបំផុតម៉ាក់ពេលម៉ាក់មើលរឿងណាម៉ាក់អាណិតអ្នកសំដែងដោយសារមិនជាបុគ្គលិកលក្ខណៈគាត់ដល់ពេលគាត់ខំប្រឹងសំដែងអាណិតគាត់ណាប៉ុន្តែជីវិតពិតរបស់មនុស្សគ្រប់គ្នារបស់មនុស្សគ្នាច្រើនគឺសំដែងវាជាសំដែងអញ្ចឹងការសំដែងពេលអ្នកខ្លះអត់មានអីទេទៅធ្វើឲ្យខ្លួនឯងមានទៅធ្វើនេះធ្វើនោះប្រដាប់អឺអាស្អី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 ដល់ពេលមិនមែនជាការពិតវាហត់ទេមែនទេអសខំតែមួយគឺកូនរបស់គ្នារស់នៅខ្លួនឯងយើងទៅពីមណ្ឌលយើងទៅពីមណ្ឌលយើងអត់មានអីយើងអត់មានអីខ្លួនយើងជាខ្លួនយើងបើសិនគេអត់រាប់អានយើងជាខ្លួនយើងយើងគិតម៉េចហ៎គេអត់រាប់ឲ្យទៅកូនរស់ដើម្បីគេរាប់អានកូនទេមកគឺដើម្បីឲ្យយើងសប្បាយចិត្តចាកូនគិតមើលកូនឆ្លងកាត់ជីវិតមកច្រើនហើយរឿងអីកូនត្រូវទៅដាក់កាយដាក់ចិត្តធ្វើគ្រប់យ៉ាងដើម្បីមនុស្សជុំវិញអត់ទេតែកូនចឹងចង់ឲ្យខ្លួនឯងសុខសប្បាយរស់ខ្លួនឯងនេះម៉ាក់ចឹងជាងរស់ជាខ្លួនឯងឃើញមកម៉ាក់មកដែរ edit ទេពេលម៉ាក់ផុសវីដេអូតែគេមក edit ទេអាជួបម៉ាក់ក្រៅក៏ចាស់ក្នុងក៏ចាស់ចឹងបើសិនកូនណាឲ្យរៀនទៅខ្លួនឯងបានអានេះល្អមែនតើហើយមួយទៀតអ្នកមហាវិទ្យាល័យឆ្នាំទី1ណាកូនត្រូវធ្វើគំរូពេលខ្លះម៉ាក់ដឹងកូនខ្លះអាសាកូនថា